បងប្អូនហើយការងារមកព្រឹកមកមើលទាំងអស់គ្នាថាការងារខ្ញុំនឹងវាអីគេខ្លះមកព្រឹកបងប្អូនហើយមកកណាត់ថ្ងៃតែម្ដងចាំមកមើលទាំងអស់គ្នាណាចាមកជួបខ្ញុំទៀតហើយជាមួយអ្នកម្ដាយកូនពីរជាមួយនឹងប្លុកដែលធ្វើសកម្មភាពមួយកណាត់ថ្ងៃតែខ្ញុំធ្វើអីគេខ្លះបើកភ្នែកឡើងនិយាយទៅអបងប្រុសវ៉ាកងអញ្ចឹងពេលបើកភ្នែកឡើងការងារម៉ែក៏មានធ្វើគុណដែរអញ្ចឹងមានគ្នាលេងប៉ុន្តែក៏កោរៀងខ្លាំងដែរអញ្ចឹងគាត់លេងខ្ញុំក៏យកពេលទៅធ្វើអីឲ្យគាត់ញ៉ាំពេលព្រឹកអញ្ចឹងណាអញ្ចឹងក៏ដាក់ជៀនពងមាន់មួយត្រីសាម៉ុនជាមួយអីហ្នឹងជាមួយបន្លែជាមួយអីហ្នឹងនឹងឲ្យប្អូនពៅហើយអាបងញ៉ាំសាច់មាន់ពេលធ្វើហើយក៏ដាក់ឲ្យញ៉ាំជាមួយគ្នាដោយសារតែអាកូនពៅហ្នឹងត្រូវតែមានអ្នកកំដរញ៉ាំបងប្រុសហ្នឹងក៏អង្គុយញ៉ាំជាមួយទៅខាងក្រោមហើយសកម្មភាពគឺពងាយពេញផ្ទះតែម្ដងហើយពេលកូនញ៉ាំអីហ្នឹងឆ្លៀតទៅងូតទឹកមកលឿនលឿនខ្លាចកូនយំប៉ុន្តែនៅតែអត់បានសម្រេចនឹងបងប្អូនមិនទាន់បានទាំងលាប skin care ស្រួលបួទេគឺមើលសកម្មភាពយំកោពងាយសិតតែបាយពេញផ្ទះតែម្ដងបងប្អូនហើយហើយក៏រត់ចេញមកលាប skin care ប្រើមកលួងលោមកូនពៅបដាគឺកូនពៅយំខ្លាំងអញ្ចឹងក៏សកម្មភាពហ្នឹងក៏បានបងប្រុសគេហ្នឹងជួយដែរប៉ុន្តែជួយដោយពិបាកតិចឲ្យជួយលៀនអាប់ជាមួយនឹងរបស់លេងហ្នឹងទុកវិញហើយម៉ែហ្នឹងក៏លួងបដើក៏យកទៅយកអឺអំបោហីយកនឹកចង់ឃើញយកអំបោហ្នឹងយកមកបោះបាយបោះអីហ្នឹងហើយបោះបាយបោះអីសិនដើម្បីទុកដាក់អឺអាបាយហ្នឹងហើយជាមួយកូនហ្នឹងពីរនាក់និយាយអាបងឲ្យជួយទៅព្រោះអាបងមើលកពស់ចង់សប្បាយម៉ែហើយដកតែកពស់សាច់បាច់ឡើងទេហើយមើលកម្មភាពឃើញម៉ែអង្គុយបោះបាយហ្នឹងសាច់តាកូនពៅទេអ្នកពងាយនោះហើយឥឡូវពាក់អាវអាបងទៀតអត់បានទេកញ្ញា Stella ពាក់អាវតលាយតលាយចំណេញបាច់ទិញអាវអាលងលងពាក់ចឹងទៅហើយមានណាពេលពងអាបោនឹងយំកោនឹងព្រោះងួយគេងដោយសារផឹកមិញងើបរៀងលឿនតិចចឹងណាព្រោះអាបងត្រឡប់គាត់ងើបទៅរៀនពេលផឹកក៏ដល់ពេលគាត់ងើបពេលផឹកប្អូនភ្ញាក់ដែរអញ្ចឹងភ្ញាក់ទាំងពីរនាក់ហើយម៉ែនេះងើបដោយអត់ជំរឿសត្រូវតែងើបពេលផឹកជាមួយកូនហើយក៏យកសីពៅហ្នឹងទៅងូតទឹកទៅបានតបោហ្នឹងតែបានជូតផ្ទះទេសីពៅយំពេកងុយគេងព្រោះងើបយូរដែរហើយអញ្ចឹងក៏យកកូនពៅហ្នឹងងូតទឹកងូតអីហើយជូតខ្លួនហ្នឹងលាប skin care ឲ្យកូនម៉ែនឹងលាបបានតែ skin care លាបការពារកម្ដៅថ្ងៃទេអញ្ចឹងមកលាបឲ្យកូនម្ដងហើយកូនពៅនេះកូនពៅនេះមានលេលាបបុកលេលាបខ្លួនផ្សេងហើយអាបងនឹងក៏ជួយបូមសក់បូមអីទៅព្រោះសក់នៅបន្ទប់នឹងមានរហូតនឹងហើយក៏ដល់ម៉ោងត្រូវរៀនដែរប៉ុន្តែអឺមករៀបចំឲ្យប្អូនសិនឲ្យកូនពៅសិនអូយនាំពាក់កៅហើយបងប្អូនហើយមិនធម្មតាទេគឺពាក់បើមិនទ្រាំមួយគាត់ទេពាក់មិនដឹងកាលណាហើយអញ្ចឹងត្រូវមានរបស់លេងចាក់ចោលរបស់លេងអីចឹងទៅបានអាចចង់សក់បានហើយចង់សក់ហើយហើយវីដេអូដល់ដាក់ស្វីតលឿនអញ្ចឹងបានកើតបើមិនចឹងទេបាច់ទេមួយថ្ងៃនឹងកាត់មួយកណាត់ថ្ងៃនឹងនឹងកាលណាហើយទេហើយគឺយំខូចងួយគេងដល់ម៉ោងគេងហើយងួយគេងញាក់ផឹកពេកអញ្ចឹងមួយទឹកមួយអីហើយដល់ម៉ោងអឹមដោះគោគេងហើយពេលអាពងអឹមហ្នឹងគឺយំងៀងងក់សបើមកតែខ្ញុំដាក់វីដេអូលឿនព្រោះដោយសារតែកុំឲ្យនីតិវាវែងពេកប៉ុន្តែសកម្មភាពនេះមកកណាត់ថ្ងៃមែនអត់និយាយកុហកអីប្តីទៅខាងក្រៅទៅរវល់ការងារត្រូវពាក់ព័ន្ធយកសភៅយកអីកូនកូនត្រូវរៀនត្រូវរៀនអីបន្ថែមអញ្ចឹងណាអញ្ចឹងមានណានេះអរគុណចង់បានដល់កូនគឺអរគុណហើយទឹកភ្នែកមិនយំសំដែងទេគឺយំមែនតើ អរគុណអរគុណ គឺយំមិតមិតហ្មងហើយក៏ឲ្យទៅដល់គោហ្នឹងអឹមគេងទៅប៉ុន្តែគ្មានបានសម្រេចទេគ្មានបានសម្រេចជាមួយអឹមគេងទេបានមកអឹមរៀងស្ងប់ទៅអាបងមើលមួយផ្លែតរត់មកឃ្លាចក្រានបាយនេះមករៀបចំចក្រានបាយផឹកមិញធ្វើបន្ទាន់ឲ្យកូនអើយឆ្វាដៃឆ្វាជើងគិតទៅនេះគិតទៅនោះធ្វើលោកមុនធ្វើតែបបរឲ្យកូន តែឥឡូវហ្នឹងមកធ្វើឲ្យអាបងម្ដងថែមការងារគឺជៀនសាច់មាន់ជៀនអីឲ្យគាត់ញ៉ាំអញ្ចឹងទៅពីអ្នកបងប្អូនប៉ុន្តែមិញហ្នឹងបានតបោសមានបានជូតណាដោយសារសិតតែខ្លាញ់ខ្ញុំអញ្ចឹងល្អិលអញ្ចឹងក៏មកឆ្លៀតជូតផ្ទះជូតអីសិនហើយមិញហ្នឹងទុកដាក់មិនតបានលាងទេណាក៏មកទុកដាក់សិនទេណាមកជូតផ្ទះសិនកុំឲ្យល្អិលព្រោះប្តីមកនេះទៅក្រៅមិញហ្នឹងឥឡូវហ្នឹងមកហើយទិញអីមកហ្នឹងមកដល់គឺដោះលាងហ្នឹងហើយយើងបានតែឃ្លាចក្រាហ្នឹងមកដល់ជួយដោះលាងប្រពន្ធអរគុណប្តីនិយាយទៅជួយរហូតបានប្តីហ្នឹងហើយជួយកុំអីមិនបាច់ទេការងារដាច់ខ្យល់ម្នាក់ឯងបានគេមកពីធ្វើការក្រៅមកដល់គេជួយធ្វើការងារក្នុងផ្ទះទៀតប្តីអញ្ចឹងហើយហ្នឹងវីដេអូមានតែប៉ុណ្្នឹងអត់ដូចអត់ទូនទេនៅលេងកោប៉ុណ្ណឹងទាំងបងទាំងប្អូនពីរនាក់ហ្នឹងហើយម៉ែបន្ទាប់ពីឪបានមកជួយមានអីទុកឲ្យលេងទៅបដ ாய் ទៅមកអង្គុយនេះឈៀលឈៀល សួរថាហត់អត់ហត់សួរថាស្ដាយក្រោយអត់ដែលជ្រើសរើសបែបហ្នឹងអត់ស្ដាយទេក្តីសុខវាហត់ហើយសាច់ឈាមវាហត់ហ្នឹងហើយតែគេមានបខំយើងហើយយើងជ្រើសរើសខ្លួនឯងហើយសួរថាមានក្តីសុខក្តីសុខជីវិតអ្នកម្ដាយជីវិតប្រពន្ធគេត្រូវតែធ្វើអាហ្នឹងក្តីសុខរបស់យើងហើយគេរំហាត់បែរទៀតនេះអរគុណគ្រប់យ៉ាងក្តីសម្លាញ់ឲ្យតែផឹកកាហ្វេដល់កូនយំជីវិតផឹកកាហ្វេកូនយំហើយណាផឹកកាហ្វេជាតិណាស់ហើយឃ្លាននំប៉ាវប្តីទិញ favorite នំប៉ាវញ៉ាំ វ៉ាវ អីទេចឹងមកញ៉ាំបែអិនបែអិនមកមកនៅផ្ទះហ្នឹងបែអិនត្រូវធ្វើអត់ចប់ អូន អីអីទេហ្នឹងទេវ៉ាវ ចប់បែធ្វើចាប់ពីដំបូងមកចឹងគេសួរថា two parrots sit on the branch of a tree, how many big do you see? Big bird. បាយ Big parrot.